សូមគោរពនិងជម្រាបសួរប្រពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជីតីមេត្រីនៅក្នុងវេលាគណៈនេះដែរខ្ញុំបានលើកយកនៅអ ઠવા ត៍ប្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថាដោយការសងសាយមែនទើបទូល្បីរឿងលេងលះប្ដីមិនទាន់បានប៉ុន្មានផងស្រាប់តែជាការបង្ខុសសារជាថ្មីរៀបរាប់ទៅកាន់ស្วามីបែបនេះថាជាជាប្រពុកម៉ែបងប្អូនជាច្បាស់បានជ្រាប ច្បាស់ហើយចែកាដែលល្បីខាងលោកអនឡាញជាពិសេសរឿងប្តីលួចមានស្រីផ្ទុះផ្អើលអស់បងប្អូនពេញបណ្ដាញសង្គម Facebook យ៉ាងណាមិញនៅមុននេះបន្តិចថ្ងៃទី10ខែកញ្ញាឆ្នាំ2021ស្រាប់តែចែកាបង្ហោះសារបែបនេះថាសុំតោះណាប្តីដែលប្រពន្ធប្រច័ណ្ឌបងពេកបងល្អពេកហើយតើអូនផុសថាឲ្យបងក៏បងមិនដាល់តបតើអូនដែរ បងចាំអីអូនទៅជាចិត្តបានខឹងទៅមកនយាយជាមួយអូនបងមិនដឹងខឹងអូនដែលផុសអក្រក់ពីបងជេរបងអូនสมទោសแหน่យើងទឡប់លំបាក់ជាមួយគ្នាច្រានណាស់អូនមិនអាចឈប់ស្រឡាញ់ប្តីបានទេហើយក៏สมទោសអ្នកដែលថាខ្ញុំសម្ដែងផងនេះមិនបានសម្ដែងទេតែមកពីខ្ញុំស្រឡាញ់ប្តីប្រច័ណ្ឌប្តីខ្ញុំពេកហើយឆាវឆាវមិនខ្វល់ថា ពេលផោះតែឲ្យប្តីឲ្យមានគេស្អប់ខ្ញុំក៏មិនខ្វល់បាទខ្ញុំខ្វល់តែអារម្មណ៍ខ្ញុំមួយឆាវមួយឆាវឲ្យតែខ្ញុំផោះចេប្តីខ្ញុំពេលខ្ញុំខំខ្ញុំមានអារម្មណ៍ធុះคล้ายអញ្ចឹងខ្ញុំវានៅតែចរិតក្មេងពេកសូមអ្នកទាំងអស់គ្នាផង បាទចំពោះអត្តបត្រព្រមិញ្ញៈតកតងត្នឹងអត្តបត្រនេះក៏មានតែប៉ុណ្ណឹងជាចុងក្រោយខ្ញុំហាត់សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់ខ្ញុំហាត់សូមអរគុណនិងសូមគោរពលា